ពីព្រេងនាយនៅក្នុងភូមិមួយមានបងប្អូនពីរនាក់ដែលគ្មានឪពុកម្ដាយតែរស់នៅជាមួយជីដូនចាស់ម្នាក់ឈ្មោះអាពាំងម្នាក់ទៀតឈ្មោះថាអាពកអាពាំងគឺជាបងប្រុសចំណែកអាពកគឺជាប្អូនប្រុសឈ្មោះស្ដាប់ទៅពីរោះបែបនេះមិនបាច់ឆ្ងល់ទេគឺលោកយាយជាអ្នកដាក់ឲ្យអាពាំងនិងអាពកទៅណាក៏ទៅជាមួយគ្នាដែរសូម្បីតែទៅធ្វើធុរៈផ្ទាល់ខ្លួនក៏វាបបួលគ្នាទៅដែរទោះជាមិនបានរៀនសូត្រក្មេងទាំងពីរមិនមែនជាមនុស្សល្ងងនោះទេអាពាំងរៀងឆោតល្ងងបន្តិចចំណែកអាពកជាមនុស្សឆ្លាតណាស់ច្រើនឆ្នាំកន្លងផុតទៅជីដូនចាស់ក៏បានស្លាប់បាត់បង់ជីវិតពីរនាក់បងប្អូនក៏សម្រេចចិត្តបបួលគ្នាទៅរកស៊ីឯភូមិផ្សេងទៀតក្រែងលោមានបាននឹងគេអាពាំងនិងអាពកធ្វើដំណើរឆ្លងកាត់ពីភូមិមួយទៅភូមិមួយទៀតរហូតដល់ភូមិមួយស្រាប់តែឃើញគេបិទប្រកាសជ្រើសរើសអ្នកបម្រើសេដ្ឋីអាពាំងនិងអាពកឃើញភ្លាមចូលទៅសុំធ្វើភ្លេនគេក៏រើសយកភ្លឹបតែម្ដងព្រោះប្រកាសរើសអ្នកបម្រើនេះជាង1ខែមកហើយគ្មានអ្នកណាចង់ធ្វើនោះទេព្រោះគេដឹងថាសេដ្ឋីគឺជាមនុស្សមានចិត្តកំណាញ់ខ្លាំងណាស់ពីរនាក់បងប្អូនបានទទួលការងារដំបូងនៅក្នុងជីវិតអាពាំងគឺជាអ្នកមើលថែរក្សាចំការនិងផ្ទះសម្បែងចំណែកអាពកវិញគឺជាសេនាដៃស្ដាំរបស់សេដ្ឋីគឺជាអ្នកតាមយកចិត្តសេដ្ឋីនឹងឯងការងារនេះពិតជាត្រូវចិត្តអាពកខ្លាំងណាស់និយាយពីសេដ្ឋីវិញគឺជាមនុស្សមានចិត្តកំណាញ់គាត់គ្មានទេប្រពន្ធនិងកូនគាត់រស់នៅតែម្នាក់ឯងជាមួយនឹងអ្នកបម្រើប៉ុណ្ណោះពេលអាពាំងនិងអាពកហូបបាយម្ដងវាបានចំណែកត្រីអាំងតែម្នាក់ប៉ុនមេដៃប៉ុណ្ណោះចៅពកតែងតែលួចម្ហូបក្រោយពេលសេដ្ឋីបរិភោគរួចហើយយកមកចែកឲ្យចៅពាំងគឺជាបងរៀងរាល់ថ្ងៃព្រមហូបលោកសេដ្ឋីបរិភោគនោះមិនអន់នោះទេព្រោះតែសេដ្ឋីគឺជាមនុស្សមានចិត្តកំណាញ់ចៅពាំងនិងចៅពកមិនចូលចិត្តសេដ្ឋីនោះទេប៉ុន្តែដោយគ្មានទីកន្លែងសម្រាប់ទៅទើបចេះតែទ្រាំទៅថ្ងៃមួយចៅពកនិងលោកសេដ្ឋីបានទៅទាលុយពីអ្នកស្រុកទោះបីអ្នកស្រុកគ្មានអ្វីសងគាត់ក៏ដោយក៏លោកសេដ្ឋីគាត់បញ្ជាឲ្យរឹបអូសយករបស់របរផ្សេងដែរគាត់បានបញ្ជាឲ្យចៅពកអៀវគាត់រហូតដល់ផ្ទះអ្នកស្រុកដែលត្រូវទៅទាបំណុលនោះលុះបានតែមួយផ្ទះពីរផ្ទះចៅពកជាមនុស្សឆ្លាតក៏រកល្បិចកិច្ចកលដើម្បីធ្វើបាបលោកសេដ្ឋីចៅពកវាអៀវលោកសេដ្ឋីធ្វើជាដើរភ្លាត់ជើងធ្លាក់ថ្លុកហើយក្រវាត់លោកសេដ្ឋីទៅឆ្ងាយ 2-3 ម៉ែត្ររួចហើយវាធ្វើពុតឈឺជើងដើរពុំរួចសុំឲ្យលោកសេដ្ឋីអៀវវាត្រឡប់
មកផ្ទះវិញលោកសេដ្ឋីមិនដឹងធ្វើយ៉ាងណាក៏យល់ព្រមអៀវចៅពកត្រឡប់មកផ្ទះវិញនៅពេលល្ងាចធ្វើម្ហូបឆាដំឡូងបារាំងចៅពាងកំពុងតែធ្វើចៅពកដើរមកដល់ប្រាប់ថាឲ្យចៅពាងកាត់ដំឡូងជាកង់ធំបានហើយនៅពេលដែលលោកសេដ្ឋីចង់បរិភោគអាហារចៅពាងក៏លើកយកដំឡូងដែលបានធ្វើទុកនោះមកឲ្យឆីពេលលោកសេដ្ឋីបរិភោគទៅស្រាប់តែស្លាក់កស្ទើរដាច់ខ្យល់ពេលស្រែករោគទឹកផឹកនោះចៅពកធ្វើជាស្ដាប់មិនយល់រត់ចុះរត់ឡើងរត់ចុះរត់ឡើងរួចហើយក៏លោតពុះកែងចំពីលើខ្នងលោកសេដ្ឋីលោកសេដ្ឋីក៏ខ្ជិះដំឡូងចេញពីមាត់បានសម្រេចហើយវាក៏និយាយថាខ្ញុំឃើញលោកសេដ្ឋីមានអាសន្នខ្ញុំជួយអស់ពីសមត្ថភាពខ្លាចលោកសេដ្ឋីកើតអីស្លាប់ចោលពួកខ្ញុំបានសេដ្ឋីមិនបានថាអ្វីហើយក៏អរគុណទៅចៅពកហើយបញ្ជាឲ្យចៅទាំងពីរបរិភោគម្ហូបដំឡូងបារាំងនឹងទៅទុកឲ្យគាត់ជាអ្នកឆីត្រីអាំងជំនួសវិញចៅទាំងពីរតែងតែប្រើល្បិចរបៀបនេះដាក់លោកសេដ្ឋីស្ទើរតែរៀងរាល់ថ្ងៃតែលោកសេដ្ឋីគាត់មិនបានចាប់អារម្មណ៍នោះទេថែមទាំងគាត់គិតថាចៅទាំងពីរនាក់នេះពិតជាស្មោះត្រង់និងល្អខ្លាំងណាស់ច្រើនឆ្នាំកន្លងផុតទៅលោកសេដ្ឋីកាន់តែមានអាយុច្រើនទៅដោយពុំមានកូនប្រពន្ធផងនោះលោកសេដ្ឋីក៏ហៅចៅពាងនិងចៅពកមកពិភាក្សាថាយើងគ្មានកូនចៅឯណាទេមានតែឯងពីរនាក់នឹងឯងពេលយើងស្លាប់បាត់ទៅទ្រព្យសម្បត្តិទាំងអស់គឺទុកឲ្យពួកឯងជាអ្នកគ្រប់គ្រងតែយើងសុំម្យ៉ាងបើយើងស្លាប់ទៅឯងត្រូវតែធ្វើឲ្យដូចយើងកាលយើងនៅរស់អញ្ចឹងទើបទ្រព្យសម្បត្តិរបស់យើងនៅគង់វង្សមិនរលាយទៅណាចៅពកឮហើយគិតក្នុងចិត្តថាគាត់ប្រុងកំណាញ់ដល់ជាតិក្រោយហើយពេលនោះចៅពកនិងចៅពាងក៏យល់ព្រមធ្វើតាមសំណើរបស់លោកសេដ្ឋីលោកសេដ្ឋីពេលនេះមិនអាចទៅទាបំណុលខ្លួនឯងបានទេគឺបានបញ្ជាឲ្យចៅពកជាអ្នកទៅទាបំណុលជំនួសខ្លួនវិញចៅពកបានទៅទាបំណុលតាមបញ្ជាលោកសេដ្ឋីមែនប៉ុន្តែចៅពកមិនដូចជាលោកសេដ្ឋីទេទាបានមិនបានគឺត្រឡប់មកវិញធម្មតាចំណែកឯចៅពាងវិញក៏ព្យាយាមមើលថែលោកសេដ្ឋីដូចជាឪពុករបស់ខ្លួនមិនលេងល្បិចដាក់លោកសេដ្ឋីដូចមុនទៀតទេមិនយូរប៉ុន្មានលោកសេដ្ឋីក៏ធ្លាក់ខ្លួនឈឺយ៉ាងធ្ងន់ធ្ងរហើយក៏បានស្លាប់បាត់បង់ជីវិតទៅឯបងប្អូនទាំងពីរនាក់ក៏នៅប្រកបរបរតាមធម្មតាដោយលោកសេដ្ឋីនៅរស់អញ្ចឹងតែគេទាំងពីរនាក់ចេះធ្វើបុណ្យដាក់ទានជួយអ្នកក្រីក្រអ្នកភូមិនៅក្នុងភូមិគោរពនិងស្រឡាញ់អ្នកទាំងពីរខ្លាំងណាស់មកដល់ពេលនេះ
មិនខ្វះទេអ្នកមកលើកកូនស្រីឲ្យមិនយូរមិនឆាប់អ្នកទាំងពីរក៏មានគូស្រកររៀងខ្លួន មានកូនប្រុសស្រីរស់នៅយ៉ាងសុខសាន្តតរៀងទៅចប់វីដេអូនេះផលិតដោយខ្ញុំបាទផាន់សុភានិងរាសាសិទ្ធដោយ Channel YouTube ផាន់សុទ្ធដាអរគុណដល់ការទស្សនារបស់លោកអ្នក